Hello អ្នកនរគ្នាថ្ងៃហ្នឹងខ្ញុំមកលេង Gusion អីចឹងណាហើយណាមួយ Gusion ហ្នឹង hero ខ្ញុំចូលចិត្តលេងដែរអីចឹងទៅក្បាលសាច់ហ្គេមដំបូងនៅ early game នឹងគ្មានអីទេគ្រាន់ថា clear lane អីធម្មតាហើយថ្ងៃហ្នឹងខ្ញុំដើរប៉ា Gusion ហើយនឹង highlight របស់គេជះខាងបាត់ទៅវិញមកមកចង់សាកដើម្បីតែគេឈឺជាងអីចឹងទៅហើយឃើញអា Franco នេះមកកោបើគ្នាខ្ញុំឯណាខ្ញុំមកជួយបើ Fanny ប្រែទៅផ្លាច់គ្នាបានបើហោះកើតអីហ្នឹងណាជួយជួយយើងអា frame shot របស់អាហារអីនោះប្លង់មកអីទៀតមីសអត់បានបើទៀត Fanny Fanny ខឹងហ្នឹង Fanny ហោះអូឈីងឈីងឈីងអាវអត់មានធ្វើអីគេមកខ្សែ OK អត់អីទេយើងដាក់ OK មួយម៉ាត់ទៅយើង clear lane ធម្មតាទៀតបន្ទាប់ពី clear lane ហើយយើងដើរមក experience lane ម្ដងមកបាន kill អីចឹងទៅមកជួយ Benedetta ដែរថ្ងៃហ្នឹង Bennett ប៉ះ Bennett ជំដាក់10កំបិតមកស៊ីបានមក kill បាត់បន្ទាប់ពីស៊ី kill ហើយហ្នឹងជប់ Bennett ទៀតដាក់មកយើងដាក់មកជាមួយយើងប្រាប់ទាំងអស់គ្នាស៊ី kill យើងមកចាំធ្វើអីចូលធម្មតាក៏បាន kill ដែរចាំមើលយើងចូលនៅកន្លែងហ្នឹងទៅបន្ទាប់មកហើយបាន kill ហើយយើងរត់ធម្មតា Bennett ខ្ញុំងំបាត់ថាបន្ទាប់ពី clear ហើយ record ហើយហើយជួប position នៅមានម្ដងខ្ញុំវាយសងសឹកឲ្យ Bennett ទៅអញ្ចឹងដាក់10វ៉តស៊ីងស៊ីងស៊ីងអឺអត់បានចុច dagger ចូលអើយសាមែនណាអត់អីទុកជីវិតឲ្យវាសិនណាចាំលើក្រោយចាំយើងស៊ីវាទៀតហើយអស់ហើយមកជួប Franco mid lane ទៀតយើងចាំឲ្យអាហ្នឹងអស់ skill 3សិនយើងចូលជំរឿហ្នឹងហើយនឹងចូលមកបាន kill ដើរចេញមក Fanny ខ្ញុំងប់អត់ងប់បាត់តមកឃើញ Gusion ហ្នឹងចង់វាយណាស៊ូស៊ីនមកអេសៀនធាយើងដល់កបស៊ីងស៊ីងស៊ីងហើយនេះស្ដាយណាស់អ្នកគ្នាអត់បានចុចវាយម្ដាយក៏មិនបាន kill លីងមួយទេបាទតមកកន្លែងនេះលីងមក steal ថខ្ញុំហើយគេលួចថយើងយើងឲ្យនៅតែទៀតដាក់មកដល់កបស៊ីងស៊ីងងប់បាត់ហើយយើងដើរចេញធ្វើធម្មតាហើយយើងមកដើរជួយ Benedetta ទៀតឃើញគេ2 1អញ្ចឹងយើងចាំវាយទៅណា Franco skill 3ដល់កបិតមកនេះឃើញទេ Benedetta ស៊ី2ហើយខ្ញុំមកបាន kill អត់ដែរអត់អីទេអ្នកនរគ្នាដល់ហើយគ្នាកលេចទៅមើល map ទៅឃើញ Gusion ហើយ Gusion នៅក្នុងស្មានហ្នឹងខ្ញុំដឹងដល់គប់ skill តែមួយទៅឆ្វាច់ត្រូវ Gusion និយាយមិនតន់ចូលឲ្យចាំទៀតចូលចូលនឹងហើយដាក់តែ5កបិតស៊ីបានបាត់ហើយបើកន្លែងនៅ mid lane នេះវិញអា Franco ខំគ្នាយើងយើងដាក់10កបិតមកសឿកទីងទីងងាប់ហើយយើងរត់ធម្មតាមកបែរតកន្លែងនេះវិញឃើញ Gusion គេដាក់គេមកឯងធ្វើលយដាក់10កបិតឆ្វាច់មកបានបាត់ទៀតបាន kill ទៀតក៏ like មួយហ្នឹងនេះកន្លែងជាមួយកន្លែងនេះខ្ញុំបាន2 kill ហើយអ្នកនរគ្នាមើលខាងបាត់ហាងងហើយខាងបាត់ទៀត link ងំតែបាត់ហើយហើយយើងដាក់ចេញធ្វើធម្មតាមកនៅ mid lane នេះវិញអ្នកនរគ្នាឃើញ Gusion គេគប់ខាងបាត់ចូលយើងដាក់10កបិត C បាន Gusion ទៀត Gusion នឹង recall ហើយយើង recall ដាក់ Gusion នឹងវិញមើលកន្លែងនេះតម្រង់ខ្លាចាំបពែចាំ Gusion Gusion មកដាក់10កបិតបាន kill ទៀតនិយាយទៅនិស័យយើងជួបត Gusion មកអ្នកនរគ្នាយើងដាក់10កបិតមកងល់ Gusion ទៀតហើយយើងដាក់ចេញធម្មតាបើកន្លែងនេះវិញអង្គុយចាំឲ្យ Franco យើងដាក់5កបិតអត់តងាប់ទេយើង5កបិតទៀតហើយដាក់ចេញធម្មតាទៀតកន្លែងនេះនឹងអស់នេះស្មានតែខ្ញុំងាប់ទៅណាអស់ងាប់វាយងាប់ Bennett មួយកន្លែងនេះមួយសុំចត់កយមានងាប់ឯនោះបាត់ Fredrin ជួយអុយងាប់បាត់ទៀតដូចដឹងស្រាប់ណានេះនិយាយថានិស័យយើងចូលទៅ Gusion ទេមើលខ្ញុំវាយ Bennett ងាប់ដាក់ខាងបាត់ទៀតងាប់ Gusion ទៀតហើយយើងដាក់គ្នាចាំមើលលីងចាំមើល1 2ងាប់បាត់ហើយខ្ញុំក៏ងាប់ដែរឡើយហ្នឹងកន្លែង mid lane នេះជួប Bennett តែណាគេគិតថាគេលយនឹងខាងអត់ងាប់តែតែសៀងធានត្រូវ skill ធានងាប់បាត់អត់ដែរ Franco ឲ្យចង់ទុកទេគេដាក់ដាក់វត្តអឺដាច់តែបាត់ហើយចុងក្រោយក៏អរគុណអ្នកនរសម្រាប់ការមើលវីដេអូនេះក៏សូមអ្នកនរជួយ subscribe ជួយ like ឲ្យខ្ញុំម្នាក់មួយផង។